បាទអនុញ្ញាតសូមគោរពជម្រាបសួរបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់ឆាណែលកំភៈឡាវិនមលបាទថ្ងៃនេះខ្ញុំមានជាវីដេអូចែករំលែកមួយគឺតកតងជាមួយនឹងការប្រើប្រាស់ទូផ្ញោមរយដល់ពីពងដោយខាងបងនៅសៀមរាបគាត់ត្រូវការដូច្នេះខ្ញុំគឺនឹងផ្ញើជូនគាត់ឲ្យបងប្អូនអ្នកគ្នាដឹងតែម្ដងបាទអញ្ចឹងគឺខ្ញុំនឹងរៀបចំញ៉ាឲ្យ បាទអញ្ចឹងបណ្ដាលមុននឹងយើងបានទូទៅយើងត្រូវចេះប្រើប្រាស់ទូផងដែរមិនមែនយើងអត់ចេះប្រើប្រាស់យើងអត់បានទេអញ្ចឹងនេះគឺជាលក្ខណៈរបស់ទូភ្ញាស់ជាក់ស្ដែងអញ្ចឹងយើងទិញទៅយើងបើកនេះមកបាទនេះយើងលើកចេញពីកេសមកអញ្ចឹងនេះគឺជាលក្ខណៈជាក់ស្ដែងនៃទូ 128 บาทអញ្ចឹងសម្រួលចំពោះការប្រើប្រាស់នោះគឺយើងទីមួយយើងត្រូវដឹងមើលលក្ខណៈរបស់វាអញ្ចឹងយើងត្រូវមានលក្ខណៈដាក់សំណើមអញ្ចឹងវាមានពីរថតអញ្ចឹងនេះថតទី1គឺច្រៃមួយគឺច្រៃទី1នេះគឺច្រៃទី2សម្រាប់ដាក់ពងបាទហើយទី3នេះបាទមានថតទី3ចុងក្រោយមួយទៀតបាទនេះគឺកន្លែងដាក់ទឹកគឺយើងដាក់ទឹក3ថត4ថត ក៏បានដែរគឺអានេះថតខាងធំហ្នឹងគឺយើងដាក់ទឹកដើម្បីឲ្យវាបាញ់សំណើមបង្កើនសំណើមរបស់វាស្ទើរសំណើមយើងអាចដាក់5ថត6ថតមកបាទហ្នឹងគឺលក្ខណៈរបស់ទូបាទហើយមួយទៀតគឺកន្លែងនេះអញ្ចឹងគឺយើងពេលយើងលើកមកគឺវាមានខ្សែអញ្ចឹងយើងត្រូវដោះ ខ្សែភ្លើងបាទអូខេទីនេះខាងផ្នែកជាផ្នែកខាងក្នុងនៃទូបាទអញ្ចឹងយើងអាចដោះក្បាលលើនឹងចេញក្បាលណាយើងត្រូវដល់យើងចាំបាច់តែនេះទេមកគឺយើងដោះបានហើយបងប្អូនអរគ្នាគាត់ណាអញ្ចឹងនេះគឺយើងអាចទាញមកផុតបាទអញ្ចឹងគឺខ្សែនេះគឺខ្សែផ្ដោតកម្ដៅនិងខ្សែផ្ដោតតើតុងជាមួយនឹងប្រវល់ពងបាទពីរម៉ោងគឺវាប្រវល់ម្ដងហើយបាទហើយនេះគឺកង្ហែលនេះថតមួយមួយថតលើនេះបាញ់បាទអញ្ចឹងគឺយើងលក្ខណៈគ្រួសារយើងអាចប្រើបានបាទ 5 6 ពងក៏មានដែរ116 24 24 ពងក៏មានដែរបាទអញ្ចឹងការប្រើប្រាស់ខ្ញុំបានធ្វើវីដេអូមុនៗហ្នឹងមានឯប្របាក់នេះគឺយើងគាត់តែកំណត់សំណើមមួយបានត្រឹមត្រូវទៅបាទគឺកំណត់សំណើមដោយរបៀបណាគឺ បងប្អូនអរគុណចេះនៅអញ្ចឹងគឺខ្ញុំនៅបរិហាញនៅវីដេអូនេះភាសាទៀតឡើងខ្ញុំដោតភ្លើងជូនសិនចាំផ្លែតបាទខ្ញុំនឹងរៀបចំជាភ្លើងមកជូនបាទឥឡូវយើងដំណើរការភ្លើងតែម្ដងអញ្ចឹងយើងយកខ្សែភ្លើងនេះមកយើងដោតបងប្អូនដោតចូលនេះជាប់ហើយយើងយកដោយនេះយើងយកមកដោត ແນວມາຄືກໍດອດພຽມມີສາຍຈັ່ງແດ່ນອນໃຫ້ຈັ່ງອາສັນຍານີ້ຂ້ອຍບານບັນຊີອີ່ຈັ່ງວ່າຂ້ອຍບັນຊີຫຼັງໄວ້ຫຍັງ humidity ນີ້ຄືຊິສໍານາມມີໃນໄດ້ສໍານາມພຽບຕິເຈັກໃນທາງຂ້າງຕູບາດມັນແມ່ນທາງກ້າວຄືທາງຂ້າງຂ້າງ humidity ນີ້ໃຫ້ temperature ນີ້ຄືຊິກໍາດາວບາດອັນຈັ່ງກໍາດາວເວບຄືຈັກໃສໃນຕູນັ້ນຄື 8.7 ដែរចាំការកំណត់របស់យើងបាទហើយផ្នែកD នេះគឺអាសូនសូននេះគឺបើយើងប្រើបានមួយថ្ងៃគឺវានឹងចេញលេខ1បាទដើម្បីឲ្យយើងដឹងពីចំនួនថ្ងៃនៃពងភ្ញាស់ហើយសម្រាប់1.95នេះគឺជាគណៈនៃប្រវល់ពងមានន័យថា2ម៉ោងគឺវានឹងប្រវល់ម្ដងបាទវាប្រវល់កច្ឆែងម្ដងហើយអញ្ចឹងយើងចង់ចុចប្រវល់នេះចុចឲ្យលេខសញ្ញាឡើងចុះព្រមហើយចំពោះយើងកំ ចឹងកំណត់អាឡៃញ៉ាអាឡៃប៊ូតុងនេះគឺអានេះគឺអាឡៃកន្លែងនេះគឺយើងអាចកំណត់កម្ដៅបានយើងឃើញយើងចង់ចាំ 37 ក៏បាន 37.3 ម៉ែហើយយើងយកពាកចុចអាកន្លែងកន្លែងកងចាក់នឹងវិញមកគឺវានឹងជាប់ប៉ុណ្ណឹងអញ្ចឹងនិយាយតែមកគេគឺយើងកំណត់ 37.3 ហើយសំណើមគឺអាចកំណត់បានទេរបស់ទូភ្ញាស់របស់ចិននេះគឺវាបើយើងមើលឃើញតែសំណើមខ្វះគឺយើងបន្ថែមសំណើមមកខាងក្រោមមកបាទយើងដាក់ទឹកហើយបើដល់វាលើសយើងក៏មកថែមអញ្ចឹងនិយាយថា គឺអត់ឲ្យដូចទូដែលដំឡើងនៅដៃរបស់យើងខ្មែរអញ្ចឹងគឺវាមាន
បាទបាទបញ្ជានោះគឺយើងអាចតម្លើងដោយតម្លើងចុះសីតុណ្ហភាពបានហើយនឹងសម្រាប់បានចំណែកទូចិននេះគឺគាត់បានដែរគឺយើងបានដល់តម្លើងកម្ដៅចុះកម្ដៅទេបាទហ្នឹងហើយមួយទៀតតើតោងជាមួយនេះនេះគឺ ដើម្បីជោគជ័យក្នុងវិស័យភ្នាស់ពងមាន់ហ្នឹងគឺបងប្អូនអរគ្នាត្រូវសម្អាតពេលក្រោយមកពងមាន់ 20 ចាប់ជាមួយនឹងអគុយដល់ពេលក្រោយពេលដែលទូវាដាច់ភ្លើងដាក់អីពី 3 មានឆ្នាំមានន័យថាមានអ្នកលក់ឆ្នាំបន្តរបស់ខាងក្រុមហ៊ុនខ្ញុំនេះគឺមាននៅខាងខេត្តសៀមរាបមានហើយអញ្ចឹងគឺបងប្អូនអរគ្នាអាចទៅស្រុកពួកបាទហើយនឹងទីរួមខេត្តសៀមរាបបានបាទអញ្ចឹងគឺនៅឃុំនៅភូមិឯកទុំឃុំរាវស្រុកពួកបាទខេត្តសៀមរាបបាទអញ្ចឹងគឺមួយមួយទៀតនៅទីរួមខេត្តសៀមរាបតែម្ដង ខ្ញុំដាក់លេខទូរស័ព្ទជូននៅលើវីដេអូតែម្ដងឲ្យបងប្អូនអរគ្នាដឹងបាទនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកហើយអរគុណសម្រាប់ការតាមដានទស្សនាវីដេអូហើយបងប្អូនមានការសុខចិត្តផ្លូវចំណុចណាអាចឆាតសួរឬក៏ខមមិនសួរបន្ថែមបាទហ្នឹងអរគុណច្រើនជម្រាបលា